ជំរាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមកបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយពាក់ព័ន្ធជាមួយនឹងទ្វាររមូលប្រើម៉ូទ័របញ្ជាតេឡេទ្វាររមូលនេះផងដែរគឺមានទទឹង4ម៉ែត្រខ្ពស់4ម៉ែត្រជាងហើយយើងប្រើជាមួយស្លឹកទ្វារកម្រាស់1លីពណ៌ឈើហើយយើងភ្ជាប់ជាមួយនឹងម៉ូទ័រម៉ាក Daily របស់តៃវ៉ាន់សុតប្រភេទដាច់ភ្លើងគឺយើងនៅប្រើបានធម្មតាហើយយើងធ្វើការដំឡើងជនអតិថិជននៅខាងផ្លូវជាតិលេខ1ក្បែរនឹងឃ្លាំងជីផ្កាយ5ឥឡូវដំឡើងរួចរាល់100%ហើយហើយខាងសិប្បកម្មហ្វីលមូមានជ័យខ្ញុំក៏មានសេវាកម្មដូចជាលោកដុំនឹងរីដំឡើងទ្វាររមូលប្រើទាញដៃធម្មតាប្រើម៉ូទ័របញ្ជាតេឡេគ្រប់ប្រភេទនិងមានលោកដុំនឹងរីដំឡើងម៉ូទ័រទ្វាររបងនិងទ្វាររបងគ្រប់ប្រភេទនិងមានលោកដុំនឹងរីដំឡើងសម្រាប់កៅស៊ូរវៃនិងទ្វាររូតដៃរនៀបនិងមានលោកដុំនឹងរីគ្រឿងបន្លាស់ទ្វាររមូលគ្រប់ប្រភេទនិងមានសេវាកម្មជួសជុលទ្វាររមូល24ម៉ោងសម្រាប់នៅក្នុងទីក្រុងភ្នំពេញនិងមានសេវាកម្មលក់ដំឡើង25ខេត្តក្រុងផងដែរបើសិនជាពុកម៉ែបងប្អូនមានតម្រូវការពាក់ព័ន្ធជាមួយទ្វាររមូលកុំភ្លេចណាពាក់តាក់ទងមកខាងសេវាកម្ម Film មានជ័យយើងខ្ញុំមានសេវាកម្មរហ័សទាន់ចិត្តនិងតម្លៃសមរម្យនិងមានការធានាត្រឹមត្រូវអរគុណច្រើន។